ទៅណាស់ណាស់ចាប់មកណាស់ចាប់ហ្អចាប់មកចាប់មកចាំខ្ញុំខ្ញុំថតទៅដល់បានមើលចាំមើលរកកាពិខហើយបាយបាយក្លិក Mưa chẳng lên thuyền đi à thì anh ấy mình nấu xin đấy nè Replay on them, replay on them.